ទេអាត្មាឃើញញាតិញោមឥឡូវចេះធ្វើបុណ្យពីវ័យកដាលណាល្អបានបានន័យថាយើងមានបុណ្យបន្ថែមណាហើយឃើញកូនទូចទូចឥឡូវក៏ចាប់ផ្ដើមចេះធ្វើបុណ្យដែរអឺក្មេងខ្លះចេញពីរៀនមកថ្ងៃសិលណាថ្ងៃសិលអញ្ចឹងមានផ្កាមានធូបទៀនអីមកបូជាព្រះហើយល្ងាចយើងមានកម្មវិធីល្ងាចបានញោមនៅវត្តយើងនេះព្រឹកចាស់ចាស់មកវត្តល្ងាចក្មេងៗមកវត្តម្ដងហើយអាត្មាលើកទឹកចិត្តឲ្យប្រសង់នៅតាមវត្តណាបើអាចឆ្នៃកម្មវិធីធ្វើម៉េចឲ្យក្មេងមកវត្តបានបើព្រោះបើមិនចឹងទេព្រលឹមឡើងចាស់មកសុំសិលផ្លែក៏ទៅផ្ទះវិញហ្នឹងមែនទេញាតិញោមហ៎ហ្នឹងហើយហើយក្មេងនេះវាអត់បានទទួលចំណេះដឹងពុទ្ធសាសនាអីសោះដល់ពេលវាចាស់ទៅវាមានដឹងអីបើវាអត់បានរៀនអត់បានស្ដាប់ផងមែនទេញោមណាអញ្ចឹងបើឲ្យមកវត្តរឿយរឿយទៅដឹងអូតនៀមទលាប់ណាគេធ្វើអញ្ចេះធ្វើអញ្ចេះអញ្ចេះគេសូត្រធម៌អញ្ចេះគេសុំសិលអញ្ចេះទៅបានកូននឹងចេះផងទី1ទី2បានបនណាញោមណាមកមិនត្រូវថ្វាយថ្វាយផ្កាថ្វាយអង្គមសូត្រធម៌អញ្ចឹងយ៉ាងហោចណាស់ក៏គេបានបនខ្លះដែរហើយបនហ្នឹងពេលគេធំឡើងបានបននឹងជួយថែអាសាជីវិតគេឲ្យបានគង់វង្សណាញាតិញោមបើកូននឹងចេះធ្វើបនពីក្មេងចេះណាធំឡើងមានគ្រោះមានភ័យអីបានបននឹងការពារដូចជាគៀងដែលមានភោងអញ្ចឹងអញ្ចឹងណាញាតិញោមណាហ្នឹងហើយបើយើងអត់មានបនណាជាគៀងអត់ភោងខ្យល់បក់វឺតមកលុតហ្មងបើបើកូនហ្នឹងម៉ែឪជាដូនជាតានាំធ្វើបន់អាចជួយការពារគេបានអញ្ចឹងអញ្ចឹងកុំគិតថាក្មេងវាមិនទាន់ចេះធ្វើបន់ណាញោមណាត្រូវបណ្ដោះពូជបន់ឲ្យកូនចេះធ្វើទៅបានបន់នឹងជួយក្មេងនឹងវិញអនុមោទនា។